ពិតជាថ្ងៃមិនដែលមកបួនឡើយគឺថាខ្ញុំស្អិតហើយអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូននឹងពេញចិត្តជួយចុច Like Share ហើយកុំភ្លេច Subscribe អ្នកមើលផងបងប្អូនដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបន្តទៀតអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេជម្រាបលាបាយបាយ